ថ្ងៃ14កុម្ភៈជាថ្ងៃទិវានៃក្តីស្រឡាញ់ជូនពរមិត្តភ័ក្តិនិងបងប្អូនខ្មែរទូទាំងប្រទេសមានសុខភាពល្អយើងអាចទិញផ្កាឬរបស់ជូនមនុស្សជាទីស្រឡាញ់ដូចជាឪពុកម្ដាយ ល្អឯកូន គ្រូបង្រៀន ល្អឯកូន ជូនមិត្តភ័ក្តិ អរគុណពូម៉ាក់ និងមនុស្សផ្សេងផ្សេងទៀតដែលសំខាន់សម្រាប់អ្នក អូយកុំជឿថ្ងៃ14កុម្ភៈគេណាត់ជួបសង្សារទេឥឡូវជួបអ្នកនេះអ្នកនោះមានពេលណាជួបសង្សារនិយាយមកភ្លាវភ្លាវតំខាប់ពេលយូរបางទីចាំយូរហើយដឹងតែបានផ្កាយ ធ្វើរបៀបនេះចាំមើលលទ្ធផលទាំងអស់គ្នា រីករាយថ្ងៃស្ដីស្រឡាញ់ម៉ាក់ខ្ញុំជូនរបស់ល្អដល់ម៉ាក់ អរគុណកូន ម៉ាក់ថ្ងៃនេះខ្ញុំសូមទៅដើរលេងជាមួយមិត្តភ័ក្តិ វាមិនជាបំពេញនេះរបស់ប្រទេសយើងទេកូនវាគឺជាបំពេញនេះរបស់ប្រទេសគេនៅប៉ែកអឺរ៉ុបតាតែថ្ងៃនេះម៉ែសូមជូនពរកូនឲ្យជួបតែសំណាងល្អ អរគុណម៉ាក់ម៉ាក់ដៃម៉ាក់ដាប់អី អត់មានអីទេកូន សុំមើលតិចមើល អត់ទេ សុំមើលតិចមើល អត់ទេ សុំបងម៉ាក់ខ្ញុំចង់ដាប់ខ្លាំងណាស់ ម៉ាក់មិនអាចឲ្យមើលបានទេ ណាម៉ាក់ណាសុំមើលសុំមើលតិចមើលដៃធ្វើខ្លួនបងបងឯងម៉ាក់ខ្ញុំសុំចេញទៅក្រៅទៅជួបមិត្តភ័ក្តិខ្ញុំផ្លែត តើកូន គេយូរស្បាម្លេះអញអ្នកប្រុសឈ្មោះជួបប្រុងព្រាដម្លេះគេចាំយូរគេទៅបាត់ទៀតបានកាកឡាបម៉ាក់មកឲ្យទៅទេគ្នាមិនបានទៅទេម៉ាក់ថាប៉ុនហ្នឹងមិនប៉ុនប្រពៃណីយើងផងដើរទៅមិនប៉ុនយើងក៏ដោយឃើញគេដើរប្រុងព្រានត្រឹមត្រូវណាទេគ្នាមិនបានទៅទេធន់ណាស់វ៉យអញ្ចឹងកណាត់មកដែរខាត់ពេលអត់អត់តាសុំទោសពួកម៉ាក់ម៉ាក់ខ្ញុំមកទៅឯងម៉ាក់ខ្ញុំសុំមកនឹងទិញមើល កូនពិតជាចង់មើលមែន ចា អញ្ចឹងម៉ាក់ឲ្យកូនមើលនេះ លុយกระดาษ100ហ្នឹង ត្រូវហើយកូនយើងត្រូវចេះឲ្យតម្លៃទៅលើប្រាក់រៀលរបស់យើងទោះវាជាกระดาษ100ក៏ដោយ1000បើគ្មាន100ក៏គេមិនហៅ1000ដែរ អញនិយាយត្រូវយើងជាខ្មែរត្រូវចេះឲ្យតម្លៃទៅលើប្រាក់រៀលយើង ហើយកូនចង់មកម្ដងទៀតទេ អត់ទេលេងចង់មើលហើយ ដូចគ្នាកូនត្រូវចេះថែរក្សាខ្លួនប្រាណកុំឲ្យបុរសណាឃើញមុនពេលរៀបការបើគេឃើញគេលាក់តម្លៃកូនទៀតហើយព្រោះកូនជាស្ត្រីខ្មែរ អរគុណម៉ាក់ដែលបានផ្ដល់ដំបូន្មានដ៏ល្អឲ្យកូន ម៉ាក់សប្បាយចិត្តណាស់ដែលកូនយល់កាលណាកូនថែរក្សាតម្លៃខ្លួនបានគេនឹងឲ្យតម្លៃកូន ចាម៉ាក់ពីអ្នកនឹងណាត់ឯងមកក៏យូរម្ល៉េះទៅមុតតមកដឹងទៅបានផ្កាហ្មងចាំយូរនៅបងមានស្នេហ៍បងឡាយតែរកផ្កាទិញជូនអូនមិនយូរទេទើបទៅចាំមិនហ្នឹងតើដើរលេងជាមួយបងបងមានស្ងួនអូយចាំមិនទៅទេដើរលេងជាមួយប្រុសប្រុសមិនទេបងស្រឡាញ់អូនបងហ៊ានស្បត់កាត់មើលសិនតើតើកាត់មើលសិនតើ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 តែរងាប់អីស្បាម្លេះរត់ដែររពួនបានណាត់ញ៉ាំមកអត់មានកាយចុះបើឯងសន្យាថាស្រឡាញ់ខ្ញុំជួយទៅដឹងខ្ញុំអីមែនហ្នឹងតែថាពីមិនប្រវាយមកពីល្ងងជឿគេខ្លួនឯងតើពីក៏បោកប្រាខ្ញុំអញ្ចឹងបានខ្លួនប្រាណហើយចង់ដកដៃអីបើគេមិនតង់ក្រាបក្បាលដល់ប្រទេសជឿគេដែរមកពីយើងនឹងភ្លើបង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 ស្រីស្រីជីសែវីដេអូនេះផងកុំចាញ់បងប្រុសព្រាននៃខ្ញុំបងបងស្រីស្រីជីសែវីដេអូនេះផងកុំចាញ់បងប្រុសព្រាននៃខ្ញុំ